OK ម៉ួយអឺនេះម៉ួយគាត់កំងទិញដល់អញ្ចឹងខ្ញុំឆ្លៀតឱកាសគឺអឺថតមកคลิปបាទទុកឲ្យម៉ួយផ្សេងមើលបើថាចង់ទិញអាចមករកទិញបាននៅកន្លែងស្ដេចហ្គេមអានេះគឺស្ដេច laptop ហើយ ASUS ROG G8 14 JVR តម្លៃរហូតដល់1699ដុល្លារវាថ្លៃតែកម្លាំងគឺទៅតាមទឹកលុយយើងហ្នឹងហើយ CPU គឺរហូតដល់ i9 ចំនួនទី14 14900HX ស្ដាច់ CPU ផុតលេខលើផែនដីតែម្ដង RAM 16 GB M2 សតតែមួយតេហើយស្រាប់ហើយហើយ VGA គឺរហូតដល់ RTX 4068 G កម្ពូលខ្លាំងមហាសាលអាហ្នឹងអេក្រង់8 10អ៊ីងជាប្រភេទអេក្រង់ ROG Nebula Display ស្ដាច់អេក្រង់លើផែនដីហើយតាំងពីលក់មកគឺអត់ដែលមានខូចអេក្រង់សូម្បីតែកន្លះដង បាទសូមបញ្ជាក់ហ្មងគឺអត់ដែលមានខូចសោះហ្មងដែលខ្ញុំលក់អស់រាប់សិបរយគ្រាប់ហើយគឺអត់ដែលមានខូចមួយគ្រាប់យកមកវិញទេអេក្រង់បើនៅហាងគេគេលក់ទៅវាមានខូចខ្ញុំអត់ដឹងទេណាតែរឿងហាងខ្ញុំតាំងពីខ្ញុំលក់នៅចាប់ពីដូចជាឆ្នាំ2023អាហ្នឹងវាចេញនៅឆ្នាំ2023ឯអេក្រង់ហ្នឹងណារហូតមកដល់2025នេះគឺអត់ដែលមានខូចសូម្បីតែមួយសោះហ្មងគឺអត់ដែលមានខូចទេបាទស្ដាច់អេក្រង់អានេះហើយកម្ពូលមហាសែនច្បាស់ resolution គឺឡើងរហូតដល់ 2K plus ឯណោះបាទ 2K plus បាននៅក្បាល2560កតុយនឹង1600ហ្នឹងហើយអេក្រង់មានបច្ចេកវិទ្យា G Sync ទៀតបាទ G Sync ទៀតហើយ color ដិតច្បាស់សឡើងញាច់ហ្មងប្រាប់ដើហើយអេក្រង់គឺនេះអឺអានេះ Ultra Ultra High refresh rate អា240 Hz ហ្នឹងហើយអេក្រង់អឺ brightness គឺឡើងរហូតដល់500 nit 500 nit បានវាភ្លឺខ្លាំងហ្នឹងណាហ្នឹងហើយហើយ DCI P3 រហូតដល់100%នេះវាអួតណាអាហ្នឹងគឺសម្រាប់យកមកយកទៅចាក់ color បាទចាក់ color ដូចជាអឺ CapCut អឺ Corel Photoshop Lightroom អីចឹងណាយើងចាក់ color អញ្ចឹងធ្វើវីដេអូធ្វើរូបភាពអីចឹងទៅហ្នឹងហើយហើយលេងហ្គេមលេងអីមិនបាច់និយាយទេត្រូវទេកុំព្យូទ័រនេះគឺសាហាវខ្លាំងណាស់បាទអេក្រង់វាគឺស្ដាច់អេក្រង់ហើយដែលច្បាស់ខ្លាំងបំផុតហ្នឹងហើយហើយធានារយៈពេល2ឆ្នាំស្ដាច់ Windows Software Game អី free មកពេញហ្នឹងហើយប្រភេទពួកនេះឆ្នោតពណ៌បៃតងខាងក្រោយនេះហើយភ្នែកមានភ្លើងហើយស៊ីន RGB ជាមួយនឹង keyboard យើងមួយឈុតហើយជាមួយនឹងភ្លើងបាខាងក្រោមមួយឈុតទាំងអស់ក្នុងហ្មងបាទហ្នឹងហើយហើយហើយសវិសវ៉ាកាន់ខាងខ្ញុំគឺបាទតាម Telegram ទៀតនេះម៉ួយរាល់ការមានបញ្ហាម៉ួយ chat ចូល Telegram មកណា017 21 17 17ហ្នឹងហើយហើយមិនត្រឹមប៉ុណ្្នឹងទេរឿងអវ៉ាន់ថែមក៏ខ្ញុំច្រើនជាងគេក្នុងមួយប្រទេសតែម្ដងដៃហ្គេមដែលកំពូលមហាកប់កប់ខ្លាំងប្រាក់ដេកប់ខ្លាំងណាហ្នឹងបញ្ជាក់ឲ្យហើយមិនសូវជានិយាយច្រើនដឹងតែកប់ទៅបានប្រាក់ដេហ្នឹងហើយហើយម៉ៃកតាបស៊ីននៅក្នុងកេះហើយដបទឹកក្តៅទឹកត្រជាក់ស្រោបដោយកាមញីថាច់ចេញអង្សានៅលើហ្នឹងទ្រនាប់ម៉ៃតូចទ្រនាប់ម៉ៃធំគឺសិតតែអេស៊ូទាំងអស់ហើយអាផ្លាស់ដកដូចអាច 64G ហើយនេះ power bank 10000 mAh វ៉ាត់ម៉ោងស្រោបហ្នឹងទៅស្រោបឯណានេះសាក់ចេញ37វ៉ាត់ម៉ោងអានេះស៊ីនពូវ៉ាត់ហ្មងរបស់អេរតាអត់ឲ្យបោះចិនទេអានេះកាសហ្នឹងក៏ដូចអាចដែរតែខ្ញុំយកមករៀងថ្លៃដែរអត់ចង់ឲ្យមួយតែខ្លាចគេឲ្យខ្ញុំអត់ឲ្យមួយទិញគេបានអានេះវាកាត់យកលុយខុសច្បាប់ចយម្រាយអូអត់កើតទេក្នុង live អឺក្នុងវីដេអូខុសច្បាប់អានេះ screen 18 inch អានេះទឹកជូរកញ្ចក់ដល់ល្អតែខ្ញុំឲ្យតាអឺមួយមួយឆាវហ្នឹងទេពេលអស់ខ្ញុំលែងឲ្យដោយសារជាតិហ្គាសច្រើនយកមកស្តុកទុកក្នុងផ្ទះខ្ញុំខ្លាចផ្ទុះឆេះផ្ទះដល់អញ្ចឹងខ្ញុំឈប់ឲ្យឯតាអស់អាហ្នឹងគឺដូចជានៅសល់តែមួយកេះទៀតទេមួយកេះដូចជា24កំប៉ុងអឺខ្ញុំឈប់ឲ្យណាបាទសូមបញ្ជាក់អញ្ចឹងហ្មងអត់ហ៊ានយកមកស្តុកទុកផ្ទះឲ្យវាដើអញ្ចឹងពេលអ្នកដែលទិញក្រោយអស់អស់អាទឹកជូរកញ្ចក់ដល់ល្អហ្នឹងមួយកុំខឹងខ្ញុំខ្ញុំអត់ហ៊ានយកទុកក្នុងផ្ទះឲ្យវាដើរាប់រយកំប៉ុងនៅក្នុងផ្ទះផ្ទុះតែមួយកំប៉ុងផ្ទុះទាំងអស់ឆេះផ្ទះខ្ញុំមិនដោយចាកើតទេហ្នឹងហើយអញ្ចឹងមកត្រូវការទិញណាអានេះអត់មានច្រើនទេបាទសូមបញ្ជាក់អត់មានច្រើនទេមកត្រូវការឲ្យសូមឲ្យលឿនបន្តិចឃើញវីដេអូហើយ chat មកខ្ញុំហ្មងហើយបើមិនអញ្ចឹងគេយកបាត់ហើយអរគុណច្រើនសុខភាពល្អតំណាងល្អ។